ហោរាសាសម្រាប់ឆ្នាំទៀងដល់ 2ប្រចាំថ្ងៃអាទិត្យទី13ខែសីហាឆ្នាំ2021ឆ្នាំជូតរាសីល្អជាមធ្យមនៅក្នុងថ្ងៃនេះលោកអ្នកតែងកើតរឿងរ៉ាវប៉ះទង្គិចបន្តិចបន្តួចកើតឡើងដែលនាំឲ្យសៅម៉ងផ្លូវចិត្តនោះក៏មានច្រើនគប្បីអត់ធ្មត់ធ្វើមិនដឹងមិនលឺខ្លះទើបប្រសើរក្រៅពីនេះ ការធ្វើអ្វីមួយចូលប្រជាធ្លាក់ចូលក្នុងឧបាយការបស់គេហើយដាច់ខាតមិនត្រូវខឹងច្រឡោតឡើយត្រូវដោះស្រាយតាមសន្តិវិធីទើបប្រសើរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញជួបផលលំបាកនៅក្នុងការរកផលចំណូលបន្តិចហើយបើមានការជួញឆ្ងាយទៀតសោតចូលប្រជាជួបគ្រោះចាញ់បោកគេរីឯបញ្ហាគូក្រងប្តីប្រពន្ធឬគូស្នេហ៍កំលោះក្រមុំ ងាយទាំងប្រេះឆានិងងាយទាំងបែកបាក់ផងឆ្នាំឆ្លូវរាសីសុចនៅក្នុងថ្ងៃនេះទោះជាថ្ងៃមិនល្អក្តីក៏ប៉ុន្តែលោកអ្នកតាំងចិត្តប្រកបកិច្ចការងារនោះផលដែលជាផ្លែផ្កាតែងឆ្លើយតបមកវិញដូចជាទីពេញចិត្តខ្លះៗអ្នកប្រកបការងាររាជការឬក្រុមហ៊ុនឯកជនលោកអ្នកមិនគួរបីចាប់កំហុស ឬរិគុណអ្នករតីច្រើនឡើយប្រជាតអត់ការអ្វីសោះនាំគេគុំគួនហើយជួបផលលំបាកដល់អាត្មាខ្លួននេះពេលក្រោយសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមានការខ្សត់ខ្សោយចំណូលបន្តិចប៉ុន្តែការចំណាយមានខ្ពស់នឹងធូរណាស់សម្ព័ន្ធភាពស្នេហាកំលោះក្រមុំឬមេម៉ាយពោះម៉ាយក្តីត្រូវចេះយកចិត្តទុកដាក់ ថែទាំចំណងស្នេហ៍ទើបមិនមានកើតជាការបែកបាក់នៅគ្រាខាងមុខឆ្នាំខាលរាសីខ្ពស់ត្រដែតលេខសំណាងគឺលេខ88នៅក្នុងថ្ងៃនេះមានជោគមានជ័យមានសេរីហើយទោះធ្វើអ្វីក៏តែងផ្ដល់ផលល្អនិងទទួលបានផ្លែផ្កាមកវិញក្រាន់ជាទីកក់ក្ដៅជានិច្ច ចំពោះអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកអាចបោះទុនរកស៊ីចូលហ៊ុនជាមួយអ្នកដទៃដោយអាចទទួលបានផ្លែផ្កាមកវិញគួរជាទីពេញចិត្តហើយបើលោកអ្នកចង់ជួយផ្លូវឆ្ងាយក៏តែងហុចផ្លែផ្កាដោយការគ្រោងទុកផងដែរការធ្វើដំណើរឆ្ងាយជិតជួបភាពសុខដុមទាំងពេលទៅនិងត្រឡប់មកវិញរីឯសេចក្តីស្នេហាកំលោះក្រមុំមានភាពផ្អែមល្ហែមនិងស្រស់ស្រួលគ្នាល្អប្រពៃណាស់ ឆ្នាំថោះរាសីសុចនៅក្នុងថ្ងៃនេះមិនផ្ដល់ផលល្អសម្រាប់លោកអ្នកចាត់ចែងការងារឬធ្វើអ្វីមួយដែលសំខាន់ពេកឡើយពីព្រោះថាផលអាក្រក់នោះឃើញថាងាយកើតមានបញ្ហាចំពោះមុខណាស់ជាមួយគ្នានេះដែរការប្រកបការងារលោកអ្នកត្រូវចេះឈរនៅលើជំហរខ្លួនឯងទើបផលល្អរក្សានៅបានជាប់យូរអង្វែង ការប្រកបរបររកស៊ីជួញដូរមានសភាពតានតឹងនៅក្នុងការរកផលចំណូលតែយ៉ាងណាក៏មានភាពសុខដុមល្អខ្លះៗផងដែររីឯបញ្ហាសេចក្តីស្នេហាកំលោះក្រមុំមានការជឿនលឿនទៅមុខយឺតយ៉ាវតែងាយថយក្រោយវិញខ្លះៗផងដែរឆ្នាំរោងរាសីល្អជាមធ្យមនៅក្នុងថ្ងៃនេះដែរលោកអ្នកត្រូវមានចិត្តអំណត់តស៊ូពីព្រោះថាផលជាផ្លែផ្កាតែងចាំហុចឲ្យនៅពេល ក្រោយជានិច្ចចំណែកការរស់នៅស្ត្រីបើលោកអ្នកឧស្សាហ៍ឈ្លោះប្រកែកជាមួយអ្នកដទៃឬសំបីតែស្វាមីក្តីក៏បីចេះធ្វើកើធ្វើថ្លង់ខ្លះមិនដឹងមិនលឺខ្លះឬរឿងខ្លៅខ្លះក៏ត្រូវតែធ្វើមិនដឹងមិនលឺដែរព្រោះបើមិនធ្វើដូច្នោះទេវាអាចនឹងคล้ายកើតទៅជារឿងធំបាននៅពេលក្រោយក៏ថាបានសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញ ជួបការលំបាកនៅក្នុងការរកផលកម្រៃណាស់រីឯការជួញទីឆ្ងាយចិត្តទៀតសោតកើតមានការរកកម្មរកកោះចិត្តក៏ច្រើនផងដែររីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីគឺតែងកើតមានរឿងរ៉ាវរកកម្មចិត្តនិងពិសេសចង់ចាញ់ចង់ឈ្នះគ្នាច្រើនទៀតផង ឆ្នាំអាសាញ់រាសីល្អជាមធ្យមនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរទេដូចនេះត្រូវមានចិត្តអត់ធ្មត់តស៊ូបន្តិចទើបប្រសើរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរការជួញទីចិត្តទីឆ្ងាយមានភាពប្រទាំងប្រទឹកច្រើននិងពិសេសឲ្យប្រជាជនលុះវិវាទកើតឡើងជាមួយក្រុមមនុស្សក្បែរខ្លួនការធ្វើដំណើរទីចិត្តទីឆ្ងាយមិនសូវសុខដុមប៉ុន្មានទេចូលប្រជាតឧបតហេតុជាជីបន្តិច រីឯបញ្ហាសេចក្តីស្នេហាកំលោះក្រមុំមិនមានការជឿនលឿនទេពិសេសឲ្យប្រជាជនជំនួសវិវាទឈានដល់ការបែកបាក់ឆ្នាំមមី
រិស័យខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកប្រកបកិច្ចការងារដែលសំខាន់ឬកិច្ចការងារធំដុំណាមួយពីព្រោះថាផលតែងឆ្លើយតបមកវិញជានិច្ចចំណែកអ្នកប្រកបរបររកស៊ីជួញដូរវិញមានការរីកលូតលាស់ទៅមុខគួរសមហើយបើលោកអ្នកចង់បើកមុខរបរថ្មីឬចេញធ្វើចំនួនទីចិត្តទីឆ្ងាយតែងហុចផ្លែផ្កាគួរជាទីពេញចិត្ត ការធ្វើដំណើរមិនថាពេលថ្ងៃឬយប់ប្រលប់ទេលោកអ្នកមិនត្រូវមានការផឹកគ្រឿងស្រវឹងឡើយប្រចាំជួបឧបទ្ទហេតុណាមួយរកនឹកស្មានមិនដល់រីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តីបើលោកអ្នកចង់ផ្សំផ្គុំគ្រួសារពេលនេះគឺជាឱកាសល្អសម្រាប់ចូលនិយាយដល់ចាស់ទុំហើយឆ្នាំមកម៉ែរិស័យល្អជាមធ្យម នេះពេលនេះលោកអ្នកទទួលរងការហត់នឿយប្រហែលត្រូវចេះមានការតស៊ូអត់ធ្មត់បន្តិចទៅប្រសើរអ្នកប្រកបរបររកស៊ីជួញដូរមានការជឿនលឿនទៅមុខយ៉ាងឆាប់រហ័សហើយរឿងរ៉ាវអាក្រក់ទាំងឡាយដែលធ្លាប់មានការពីមុនមកក៏ត្រូវបានរលត់រលាយទៅឆ្ងាយតាមការវេលាផងដែរចំណែកអ្នកប្រកបការងាររាជការឬក្រុមហ៊ុនឯកជនវិញមានការប្រទាំងប្រទឹះជាមួយមិត្តភក្តិបន្តិចចូលប្រជាតកើតជម្លោះវិវាទ រីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំកំពុងមានការខ្វាយខ្វល់ព្រោះតែម្នាក់ម្នាក់មានការគិតហួសព្រំដែនច្រើនឆ្នាំបកឫស្សីសុចចុះនៅក្នុងថ្ងៃនេះលោកអ្នកតែងមានបញ្ហាគោផ្លូវចិត្តធ្វើឲ្យមិនសូវសុខស្រួលខ្លួនប៉ុន្មាននោះឡើយសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរ មានការលក់ចេញនិងលក់ចូលមិនរស់រវើកដោយសពមួយដងទេហេតុដូច្នេះត្រូវមានការប្រចាត់ប្រចាយនិងការខិតខំប្រឹងប្រែងទើបអាចរកប្រាក់ចំណូលគ្រាន់ចិញ្ចឹមឆ្នាំបាយទៅរួចការធ្វើដំណើរឆ្ងាយជិតមិនសូវគួរប្រសើរទេពិសេសឲ្យប្រចាត់រោគជំងឺជាជីបន្តិចផងដែរ រីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការប្រឆាំងនិងចង់ចាញ់ឆង់ឈ្នះគ្នាច្រើននាំឲ្យកើតការរកាំចិត្តមិនតិចដែរទេឆ្នាំរកាឫស្សីខ្ពស់ត្រដែតលេខលើកសំណាងគឺលេខ18នៅក្នុងថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកល្អប្រសើរមកហើយផ្ដល់ផលល្អនៅក្នុងការទំនាក់ទំនងការងារការបណ្ដាក់ទុនចរចាឬការធ្វើកិច្ចសន្យាអ្វីមួយសំខាន់ អ្នកប្រកបរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នេះគឺជាឱកាសល្អនៅក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើជំនួញតូចធំបំផុតនៅក្នុងរង្វង់គ្រួសារបើលោកអ្នកមានជំនួសវិវាទគឺជាឱកាសល្អនៅក្នុងការផ្សះផ្សាផងដែររីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំ ឬមេម៉ាយពោះម៉ាយក្តីមានការយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាក្រនបើឆ្នាំចរឫស្សីខ្ពស់ត្រដែតលេខកំពូលសំណាងគឺលេខ168នៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកនៅតែល្អប្រសើរទេហេតុនេះបើចង់ទំនាក់ទំនងជាមួយចាស់ទុំឬការងារផ្នែកខាងក្រៅ តែងទទួលជោគជ័យជានិច្ចចំពោះអ្នកប្រកបរបររកស៊ីជួញដូរមុនធ្វើអ្វីមួយត្រូវចេះត្រិះរិះពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយហើយពុំត្រូវមានគំនិតវិជ្ជាឡើយបើពុំនោះទេនាំជួបផលលំបាកដល់អាត្មាខ្លួនឯងដោយសារអតិថិជនលែងហ៊ានមកក្បែររីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំ គបបីកុំជ្រួលជ្រើមខបបែបខបបត់ប្រយ័ត្នអត្តកវិសាសបាយខ្លាចជាទុកឆ្នាំកុលរិស័យសុចចុះនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតោងតែងមានការប្រចាត់ប្រចែងនិងគិតឲ្យបានគ្រប់ជ្រុងជ្រោយទើបប្រសើរចំណែកអ្នកប្រកបការងារនៅក្នុងថ្ងៃនេះវិញដោយសារដូរិស័យដើមក្បាលចុះដូចនេះធ្វើឲ្យជួបបញ្ហាប្រទាំងប្រទឹះនិងពិសេស កិច្ចការងារធំធំក៏បីមានការប្រចាត់ប្រចែងសត្រូវក្បែរខ្លួនការធ្វើដំណើរឆ្ងាយជិតឲ្យប្រចាត់បញ្ហាឧបទ្ទហេតុទើបប្រសើររីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមិនមានការជឿនលឿនទៅមុខទេពិសេសងាយមានចំនួនវិវាទជាមួយគ្នាទៀតផង